ថ្ងៃនេះខ្ញុំសូមបង្ហាញពីរបៀបចូលឆែកពិន្ទុនៅក្នុងវេបសាយរបស់ស្កលចលាយបៀប្រៃអញ្ចឹងជាដំបូងសូមអ្នកទាំងអស់គ្នាអាចចូលទៅក្នុងប្រាវហ្សឺណាមួយដែលយើងប្រើប្រាស់ឧទាហរណ៍ចូលក្នុង បាទបន្តមកអ្នកទាំងអស់នេះឃើញព័ត៌មានរបស់ស្កលវិទ្យាល័យហើយកន្លែងដែលយើងត្រូវចូលទៅឆែកមើលពិន្ទុយើងមើលនៅខាងលើកន្លែង លេខកាតរបស់និស្សិតដោយstudent ជាទូទៅគឺយើងអ្នកដំបូងគឺយើង password BBU តែអ្នកដែលគេប្រើប្រាស់ម្ដងហើយគេអាចដូរ password តាមក្រោយបាន អញ្ចឹង ខ្ញុំឧទាហរណ៍លេខសម្ងាត់របស់ម្នាក់នេះ បាទ អញ្ចឹងក្រោយពេលយើងវាយលេខសម្ងាត់រួចរាល់ហើយ យើងចូលទៅ login បាទ បាទបន្ទាប់មកយើងឃើញព័ត៌មាន ID របស់យើង ហើយនឹងឈ្មោះរបស់យើងផេតថ្ងៃខែឆ្នាំកំណើតលេខទូរស័ព្ថឬក៏អ៊ីមែលជាដើមអញ្ចឹងដើម្បីមើលពិន្ទុយើងចូលទៅក្នុង ពិន្ទុសរុបនៅក្នុងថ្នាក់មានប្រមាណពិន្ទុប្រឡងឆមាស ដែលនៅចិត្តលោកអ្នកហើយក្រោយពីបិទរួចរាល់អស់ហើយនេះសិតទាំងអស់ត្រូវចុចកន្លែងចាក់ចេញបើស្អីយើងមានម្ដងចង់ដូរលេខសម្ងាត់យើងអាចចុចលើកន្លែងឆេងpassword ហើយវាយpassword ចាស់password ចាស់របស់យើងនៅពេលដែលយើងប្រើលេខទី1ហ្នឹងគឺbbu អញ្ចឹងយើងត្រូវវាយbbu តោះបន្តិចដាក់លេខកូដថ្មីសម្គាល់លេខសម្ងាត់របស់យើងការពារកុំឲ្យអ្នកផ្សេងចូលទៅមើលបាន ຈັ່ງក្រោយពីយើងកែប្រែរួចរាល់ហើយយើងសេវយើងសេវលេខសម្ងាត់ថ្មីរបស់យើងមកជាការស្រេច